សូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងច្បាប់តើគឺជាអ្វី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 បាទសូមគោរពជម្រាបសួរចំពោះអ្នកបានទស្សនានៅវីដេអូនេះជាទីរាប់អានបន្ទាប់ពីយើងបានសិក្សាបញ្ចប់នៅជំពូកទី7ថ្ងៃនេះយើងបន្តនៅជំពូកទី8ដែលនិយាយអំពីអនាម័យនិងសន្តិសុខនៃកម្មករនយោជិតដែនអនុវត្តអញ្ចឹងថាដែនអនុវត្តនៃអនាម័យនិងសន្តិសុខកម្មករនយោជិតអនុវត្តទៅលើនរណាខ្លះពេលណាខ្លះមានផលប្រយោជន៍អ្វីខ្លះចំពោះកម្មករនយោជិតនិងដល់នយោជកមិនត្រឹមតែប៉ុណ្ណោះតែច្បាប់នេះបានការពារនិងតម្រូវចង្អុលបង្ហាញឲ្យកម្មករនិងនយោជកធ្វើដូចម្តេចខ្លះសូមយើងសិក្សាទៅទាំងអស់គ្នាដូចខាងក្រោមមាត្រា228បទបញ្ញត្តិក្នុងជំពូកនេះត្រូវអនុវត្តលើសហគ្រាសគ្រប់ប្រភេទដោយមានចង្អុលក្នុងមាត្រា1នៃច្បាប់នេះក៏ប៉ុន្តែមិនត្រូវអនុវត្តបទបញ្ញត្តិនេះចំពោះរោងជាងទាំងឡាយណាដែលមានប្រើតែនយោជិតជាសមាជិកនៃគ្រួសារដែលស្ថិតនៅក្រោមការគ្រប់គ្រងឪពុកម្ដាយឬអាណាព្យាបាលប៉ុណ្ណោះលើកលែងតែមានការប្រព្រឹត្តទៅដោយឡចំហាយឬក្រុមយន្តឬអគ្គិសនីឬក៏ឧស្សាហកម្មនោះជាគ្រឹះស្ថានដែលអាចមានគ្រោះថ្នាក់ឬខូចសុខភាពផ្នែកទី1បទបញ្ញត្តិទូទៅមាត្រា229គ្រប់គ្រឹះស្ថាននិងទីកន្លែងធ្វើការត្រូវរក្សាឲ្យបានស្អាតហើយបង្ហាញថាមានអនាម័យនិងសភាពសុខសប្បាយជានិច្ចឬជាទូទៅត្រូវប្រើឲ្យមានលក្ខខណ្ឌការងារជាចាំបាច់សម្រាប់សុខភាពកម្មករនយោជិតក្រសួងការងារនិងក្រសួងពាក់ព័ន្ធត្រូវរៀបចំប្រកាសតាមដានត្រួតពិនិត្យអនុវត្តមាត្រានេះសម្រាប់ឲ្យអនុវត្តទៅគ្រប់គ្រឹះស្ថានដែលស្ថិតនៅក្រោមបទបញ្ញត្តិនៃជំពូកនេះជាពិសេសដែលពាក់ព័ន្ធដល់1គុណភាពនៃទីកន្លែងធ្វើការ2ការបោសសម្អាត3ថបនភ័ណ្ឌសុខាភិបាលដែលត្រូវមានសម្រាប់ប្រើប្រាស់ត្រូវការរបស់បុគ្គលិក4ភេសជ្ជៈនិងអាហារ5ការស្នាក់នៅជាយថាហេតុរបស់បុគ្គលិក6ប៉ុស្តិ៍ការងារនិងការរៀបចំអាសនៈធ្វើការ7វិធានការសម្រាប់ធ្វើឲ្យខ្យល់ចេញចូលស្រួលនិងការសម្អាតបរិយាកាសកន្លែងធ្វើការ8ឧបករណ៍ការពារផ្ទាល់ខ្លួននិងសម្លៀកបំពាក់ការងារ9ពន្លឺនិងសំឡេងក្នុងកន្លែងធ្វើការមាត្រា230គ្រប់គ្រឹះស្ថាននិងទីកន្លែងធ្វើការត្រូវរៀបចំយ៉ាងណាឲ្យមានការធានាសុវត្ថិភាពរបស់កម្មករនយោជិតគ្រឿងម៉ាស៊ីនគ្រឿងយន្តបរិធានសម្រាប់ការបញ្ជូនឧបករណ៍តូចធំនិងម៉ាស៊ីនត្រូវដាក់និងរៀបចំក្នុងលក្ខខណ្ឌប្រសើរបំផុតនៃសន្តិសុខការចាត់ចែងការងារបច្ចេកទេសដែលប្រើប្រាស់សម្ភារៈឧបករណ៍តូចធំម៉ាស៊ីនឬផលិតផលប្រើប្រាស់ត្រូវប្រើប្រាស់រួចត្រូវទុកដាក់ឲ្យបានល្អដើម្បីធានាសន្តិសុខរបស់កម្មករនយោជិតប្រកាសដែលចែងក្នុងមាត្រានេះប្រកាសដែលចែងក្នុងមាត្រា229ក៏ត្រូវកំណត់ផងដែរនៅវិធានការសម្រាប់អនុវត្តមាត្រានេះពិសេសដែលត្រូវពាក់ព័ន្ធដល់1ហានិភ័យនៃការជ្រុះធ្លាក់2ការបដូរទីតាំងនៃវត្ថុធ្ងន់3
ការពារម៉ាស៊ីននិងវិធានដែលអាចបណ្ដាលឲ្យមានគ្រោះថ្នាក់ 4. វិធានការពារដែលត្រូវចាត់ចែងឲ្យមានក្នុងករណីធ្វើការក្នុងកន្លែងចង្អៀតឬស្ថានភាពការងារដាច់ដោយឡែកតែឯង 5. ហានិភ័យនៃការហៀចេញវត្ថុរាវ 6. ការពារអគ្គិភ័យ មាត្រា231 ដោយមិនគិតដល់បទបញ្ញត្តិដែលមានចែងក្នុងមាត្រា229មាត្រា230និងបទបញ្ជាសម្រាប់អនុវត្តមាត្រាទាំងពីរនេះបើការអនុវត្តបណ្ដើរទៅឃើញថាមានការចាំបាច់ក្រសួងទទួលបន្ទុកវិស័យការងារអាចចេញប្រកាសផ្សេងទៀតដើម្បីអនុវត្តវិធានការជាផ្លូវច្បាប់ដូចគ្នាចំពោះអាជ្ញាយុកាលដោយឡែកសម្រាប់វិជ្ជាជីវៈមួយចំនួនឬសម្រាប់បែបផែនការងារមួយចំនួនទៀតមាត្រា232ប្រកាសដែលមានចែងក្នុងមាត្រា229ដល់មាត្រា231ត្រូវធ្វើឡើងក្រោយពីបានពិគ្រោះយោបល់ឯកភាពជាមួយគណៈកម្មការប្រឹក្សាការងារអញ្ចឹងប្រកាសដែលចែកអំពីសុវត្ថិភាពអនាម័យការងារខ្ញុំនឹងលើកជូននៅកម្មវិធីលើកក្រោយអញ្ចឹងយើងចូលបន្តទៅផ្នែកទី2ឥឡូវយើងចូលដល់ផ្នែកទី2ផ្នែកទី2នេះនិយាយអំពីការត្រួតពិនិត្យថាតើការត្រួតពិនិត្យទៅលើអីខ្លះមាត្រា233ការចុះធ្វើការនៅតាមគ្រឹះស្ថានឬការត្រួតពិនិត្យការអនុវត្តបទបញ្ញត្តិច្បាប់និងបទបញ្ជាទាក់ទងទៅនឹងអនាម័យលក្ខខណ្ឌការងារនិងសន្តិសុខការងារត្រូវធ្វើដោយអធិការការងារនិងអភិបាលការងារអធិការពេទ្យការងារនិងអ្នកជំនាញខាងសន្តិសុខការងារត្រូវសហការគ្នាបំពេញបេសកកម្មនេះក្រោយពេលត្រួតពិនិត្យបើសង្កេតឃើញមានការខុសឆ្គងអធិការការងារត្រូវដាក់កំហិតដល់នាយកគ្រឹះស្ថានដោយបញ្ជាក់ច្បាស់នៅចំណុចដែលមិនត្រូវតាមបទបញ្ញត្តិនៃជំពូកទី8របស់ច្បាប់ស្តីពីការងារនិងប្រកាសអនុវត្តជំពូកនេះមាត្រា234អធិការការងារនិងអភិបាលការងារមុននឹងធ្វើកំណត់ហេតុត្រូវដាក់កំហិតនាយកគ្រឹះស្ថានឲ្យគោរពតាមបទបញ្ញត្តិនៃប្រកាសអនុវត្តមាត្រា229ដល់មាត្រា231កាលណាមានគ្រោងនីតិវិធីបែបនេះដោយបដិបញ្ញត្តិនៃវិធាននេះអធិការការងារនិងអភិបាលការងារអាចធ្វើកំណត់ហេតុពេលណាដែលសម្គាល់ឃើញថាមានគ្រោះថ្នាក់ធ្ងន់ធ្ងរឬខ្លាំងក្លាចំពោះសុខភាពឬសុវត្ថិភាពនៃកម្មករនយោជិតដោយមិនចាំបាច់ដាក់កំហិតជាមុនមាត្រា235នីតិវិធីនៃការដាក់កំហិតដល់ត្រូវក៏ត្រូវបានយកមកអនុវត្តដែរកាលណាស្ថានភាពគ្រោះថ្នាក់ត្រូវបានកត់សម្គាល់ហើយដែលបណ្ដាលមកពីការប្រព្រឹត្តល្មើសនិងបទបញ្ញត្តិទូទៅដែលមិនទាន់ចែងក្នុងបទបញ្ញត្តិណែនាំអនុវត្តច្បាប់នេះមាត្រា236ការដាក់កំហិតត្រូវធ្វើជាលេខអក្សរទោះលើសៀវភៅបញ្ជីគ្រឹះស្ថានក្តីដោយសម្បត្តិ
អនុសិទ្ធដែលមានសេចក្តីបញ្ជាក់ទទួលស្តីឬដោយលិខិតជូនផ្ទាល់ដល់ដៃមានចុះហត្ថលេខាទទួលហើយក្តីការដាក់កំហិតនេះត្រូវមានចុះការបរិច្ឆេទហើយចុះហត្ថលេខាដែលមានបញ្ជាក់បទល្មើសឬគ្រោះថ្នាក់ដែលបានពិនិត្យឃើញនិងកម្រិតរយៈពេលដែលល្មើសនិងគ្រោះថ្នាក់ទាំងនោះដែលត្រូវតែលុបបំបាត់បើផុតរយៈពេលកំណត់នេះបទល្មើសនៅតែមិនទាន់បញ្ចប់អធិការការងារឬអភិបាលការងារអាចធ្វើកំណត់ហេតុមាត្រា237មុនផុតរយៈពេលកំណត់នយោជកអាចធ្វើការតវ៉ាទៅក្រសួងទទួលបន្ទុកវិស័យការងារការតវ៉ានេះមិនជំទាស់នឹងការដាក់កំហិតទេរដ្ឋមន្ត្រីចេញសេចក្តីសម្រេចពីរឿងនេះក្នុងរយៈពេល30ថ្ងៃដោយមានបញ្ជាក់មូលហេតុច្បាស់លាស់បើគ្មានការជូនដំណឹងជាការលេខអក្សរពីសេចក្តីសម្រេចនេះក្នុងរយៈពេលកំណត់ទេការតវ៉ានេះត្រូវចាត់ទុកថាបានការយល់ព្រមបាទយើងបញ្ចប់ផ្នែកទី2នៃការត្រួតពិនិត្យតែប៉ុណ្ណេះឥឡូវយើងចូលដល់ផ្នែកទី3ដែលនិយាយអំពីសេវាពេទ្យការងារមាត្រា238សហគ្រាសនិងគ្រឹះស្ថានដែលចង្អុលក្នុងមាត្រា1នៃច្បាប់នេះត្រូវរៀបចំឲ្យមានការព្យាបាលបឋមសម្រាប់កម្មករនយោជិតរបស់ខ្លួនមាត្រា239ក្រុមពេទ្យការងារត្រូវដឹកនាំដោយគ្រូពេទ្យម្នាក់ឬច្រើនអ្នកដោយមាននាមជាពេទ្យការងារដែលមានភារកិច្ចការពារព្យាបាលកុំឲ្យខូចសុខភាពអ្នកធ្វើការដែលបណ្ដាលមកពីការងាររបស់គេពិសេសឃ្លាំមើលលក្ខខណ្ឌអនាម័យការងារគ្រោះថ្នាក់នៃជំងឺឆ្លងនិងស្ថានភាពជំងឺនិងស្ថានភាពសុខភាពអ្នកជំងឺសំណុំរឿងដែលសុខភាពរបស់កម្មករនយោជិតដែលបុគ្គលិកពេទ្យការងារប្រមូលបានមកគឺជាឯកសារសម្ងាត់ហើយព័ត៌មានក្នុងសំណុំរឿងនេះមិនអាចផ្ដល់ឲ្យនយោជកសហជីពឬតតិយជនណាមួយដើម្បីធ្វើការកត់សម្គាល់លើកម្មករនយោជិតទេក្នុងគោលបំណងសិក្សាស្រាវជ្រាវអំពីសុខភាពការងារឬអំពីសុខភាពសាធារណៈបម្រាមនេះមិនជាឧបសគ្គចំពោះការប្រើប្រាស់ទិន្នន័យដោយមិនបញ្ចេញឈ្មោះសម័យជនបទបញ្ញត្តិនៃកថាខណ្ឌខាងលើនេះមិនជំទាស់ដល់ការផ្ដល់ព័ត៌មានឯកសារទាំងនោះដល់អធិការពេទ្យការងារឬអធិការការងារដែលអាចពិនិត្យមើលទៅគ្រប់ពេលវេលាតាមការស្នើសុំមាត្រា240ក្រុមពេទ្យការងារអាចមានជាពិសេសសម្រាប់សហគ្រាសនីមួយៗឬមានក្រុមពេទ្យការងារមួយសម្រាប់សហគ្រាសច្រើនប្រើប្រាស់រួមគ្នាតាមសារៈសំខាន់នៃសហគ្រាសសហុយចំណាយក្នុងការរៀបចំនិងការប្រព្រឹត្តទៅនៃក្រុមគ្រូពេទ្យការងារត្រូវនៅលើបន្ទុកនយោជកក្នុងករណីដែលក្រុមពេទ្យមួយបម្រើសហគ្រាសច្រើននោះសហុយត្រូវចេញតាមសមាមាត្រនៃចំនួនកម្មករនយោជិតក្នុងសហគ្រាសនីមួយៗមាត្រា241ចាប់តាំងពីការបរិច្ឆេទដែលមានកំណត់ក្នុងប្រកាសរួមក្រសួងទទួលបន្ទុកវិស័យការងារនិងក្រសួងសុខាភិបាលទៅត្រូវតែមានគ្រូពេទ្យ
ខាងអនាម័យមកកាន់មុខងារជាគ្រូពេទ្យការងារជាចាំបាច់មាត្រា242សហគ្រាសនិងគ្រឹះស្ថានទាំងអស់ដែលមានចង្អុលក្នុងមាត្រា238នៃច្បាប់នេះហើយដែលមានកម្មករនិយោជិតយ៉ាងតិច50នាក់ត្រូវតែមានក្នុងបរិវេណនៃគ្រឹះស្ថានរោងចក្រឬការដ្ឋាននៅគិលានដ្ឋានអចិន្ត្រៃយ៍មួយគិលានដ្ឋាននេះត្រូវមានគ្រូពេទ្យកាន់កាប់ផ្ទាល់ដោយមានគិលានុបដ្ឋាយិកាឬគិលានុបដ្ឋាម្នាក់ឬច្រើនអ្នកជួយធ្វើការផងគិតទៅតាមចំនួនកម្មករនិយោជិតក្នុងម៉ោងធ្វើការទាំងថ្ងៃទាំងយប់ត្រូវមានគិលានុបដ្ឋឬគិលានុបដ្ឋាយិកាតិចយ៉ាងតិចម្នាក់នៅប្រចាំការជាអចិន្ត្រៃយ៍គិលានដ្ឋានត្រូវមានសម្ភារៈវត្ថុរំរបួសនិងឱសថគ្រប់គ្រាន់ដើម្បីព្យាបាលកម្មករនិយោជិតជាបន្ទាន់ក្នុងករណីមានគ្រោះថ្នាក់ឬមានជំងឺដែលបណ្ដាលមកពីការងារឬជំងឺក្នុងឱកាសការងារនេះសហុយក្នុងការរៀបចំនិងប្រព្រឹត្តទៅនៃគិលានដ្ឋាននេះត្រូវនៅក្នុងបន្ទុកនិយោជកមាត្រា243កាលណាសហគ្រាសដែលចង្អុលក្នុងមាត្រា228មានសាខាឬការដ្ឋានមួយឬច្រើនដែលមានប្រើប្រាស់កម្មករនិយោជិតយ៉ាងតិច50នាក់ហើយស្ថិតនៅឆ្ងាយលើសពី5គីឡូម៉ែត្រការដ្ឋានធំនិយោជកត្រូវតែរៀបចំចំពោះសាខាឬការដ្ឋានទាំងនោះឲ្យដូចគ្នាចំពោះការដ្ឋានធំដែរនៅមធ្យោបាយសង្គ្រោះនិងព្យាបាលកម្មករនិយោជិតខ្លួនឲ្យបានសពគ្រប់ដូចជាបុគ្គលិកពេទ្យសំណង់សម្ភារៈវត្ថុរំរបួសនិងថ្នាំព្យាបាលមាត្រា244កាលណាកម្មករនិយោជិតមានច្រើនជាង200នាក់ក្រៅពីគ្រឿងរំរបួសនិងថ្នាំព្យាបាលគិលានដ្ឋានត្រូវមានកន្លែងសម្រាប់ឲ្យអ្នករំរបួសនិងអ្នកជំងឺសម្រាកមុននឹងបញ្ជូនទៅមន្ទីរពេទ្យឬសម្រាប់ដាក់អ្នកជំងឺឲ្យសម្រាកនៅឆ្ងាយពីគេកាលបើត្រូវការទីកន្លែងនោះទាំងនេះត្រូវមានពេទ្យត្រូវមានលទ្ធភាពដាក់អ្នកជំងឺសម្រាប់ឲ្យបាន 2% នៃកម្មករនិយោជិតប្រើប្រាស់ក្នុងការដ្ឋានការព្យាបាលថែទាំនិងអាហារនៃអ្នករបួសនិងអ្នកជំងឺសម្រាប់ក្នុងគិលានដ្ឋានសហគ្រាសត្រូវនៅក្នុងបន្ទុកនិយោជកមាត្រា245ក្រៅពីវិធានការដែលចែងក្នុងមាត្រាខាងលើនិយោជកត្រូវតែចាត់ចែងដោយចេញសហុយខ្លួនឯងនៅ 1. ក្រុមគីមីបង្ការរោគនៅក្នុងការដ្ឋានខ្លួន 2. ការចាក់ថ្នាំការពារជំងឺឆ្លងទាំងឡាយក្នុងពេលមានជំងឺឆ្លងក្រសួងសុខាភិបាលអាចតម្រូវឲ្យមានចាត់វិធានការការពារជាពិសេសនៅក្នុងការដ្ឋានទាំងអស់មាត្រា246ក្រសួងទទួលបន្ទុកវិស័យការងារនិងក្រសួងសុខាភិបាលត្រូវចេញប្រកាសរួមកំណត់កលក្ខខណ្ឌរៀបចំនិងប្រព្រឹត្តទៅនៃក្រុមពេទ្យការងារខរយៈពេលអតិបរមាដែលពេទ្យការងារត្រូវធ្វើការបម្រើបុគ្គលិកនៃគ្រឹះស្
ស្ថានដែលច្បាប់បានចង្អុលស្របទៅតាមចំនួនបុគ្គលិកនិងប្រភេទនៃសកម្មភាពព្រមទាំងមុខការជាចាំបាច់កពេលវេលានិងខ្លឹមសាររបាយការណ៍ដែលសហគ្រាសឬតំណាងក្រុមអន្តរសហគ្រាសត្រូវធ្វើអំពីការរៀបចំការប្រព្រឹត្តទៅនិងការគ្រប់គ្រងហិរញ្ញវត្ថុនៃក្រុមពេទ្យមាត្រា247ក្រសួងទទួលបន្ទុកវិស័យការងារត្រូវចេញប្រកាសកំណត់ចំណុចកលក្ខខណ្ឌដែលត្រូវពិនិត្យសុខភាពនៅពេលរើសបុគ្គលិកថ្មីនិងជ្រើសរើសយកធ្វើការឡើងវិញពិនិត្យសុខភាពជាកាលឹកនិងពិនិត្យសុខភាពជាពិសេសខចំនួនគុណសម្បត្តិនិងមុខងារនៃបុគ្គលិកពេទ្យសម្រាប់ប្រើការចំណុចកលក្ខខណ្ឌដែលតម្រូវឲ្យនយោជកចាត់ចែងនិងរៀបចំចេញសហុយខ្លួនឯងគឺ 1. គិលានដ្ឋានដែលចង្អុលក្នុងមាត្រា242 2. បន្ទប់រំរបួសសម្រាប់កម្មករនយោជិត20នាក់ទៅ50នាក់ 3. ប្រអប់សង្គ្រោះមួយសម្រាប់កម្មករនយោជិតដែលមានចំនួនតិចជាង20នាក់ហើយជាអាចត្រូវកម្រិតចំនួនបន្ទប់នៃគិលានដ្ឋាននេះទំហំផ្ទៃវត្ថុដែលត្រូវការនិងការប្រើប្រាស់ទាំងនោះដោយយល់ទៅតាមចំនួនកម្មករនយោជិតក្នុងសហគ្រាសការណាពិនិត្យសុខភាពត្រូវធ្វើក្នុងសហគ្រាសតែម្ដងទោះសហគ្រាសនេះមានក្រុមស្វ័យយ័តឬគ្មានក៏ដោយ 4. ការពិនិត្យសុខភាពនយោជិតកម្មករដោយចែងក្នុងចំណុចកនៃមាត្រានេះបាទសូមអរគុណចំពោះទី8ដែលខ្ញុំបានអានជួនដំបិញមិញនេះត្រូវបានបញ្ចប់ហើយមុននឹងបញ្ចប់នៃខ្សែអត្ថវីដេអូនេះខ្ញុំសូមសង្ខេបឡើងវិញចំពោះទី8និយាយអំពីអនាម័យនិងសន្តិសុខនៃកម្មករនយោជិតដែលមានដែនអនុវត្តក្នុងការអនុវត្តនោះគឺទៅលើកម្មករនយោជិតនិងនយោជកហើយផ្នែកទី1គេនិយាយអំពីបទបញ្ញត្តិទូទៅផ្នែកទី2និយាយអំពីការត្រួតពិនិត្យក្នុងការអនុវត្តនៃលក្ខខណ្ឌអនាម័យចំណុចទី3គឺសេវាពេទ្យការងារគឺត្រូវបានបញ្ចប់ទាំងស្រុងហើយសូមអរគុណសម្រាប់ការតាមដានវីដេអូនេះហើយសូមរំចាំសិក្សាចំពោះទី9ដែលនិយាយអំពីគ្រោះថ្នាក់ការងារនៅកម្មវិធីលើកក្រោយសូមលោកអ្នកចុច Subscribe នៅវីដេអូនេះហើយយក link ខាងក្រោមមានវីដេអូជាច្រើនទៀតសម្រាប់ទស្សនាសូមអរគុណសូមជម្រាបលា